តែប៉ុណ្ណឹងការប្រកួតព្រីមៀរលីកជំនាញមួយគូទៀតបាទលីវើពូលបាទលីវើពូលមកទល់ពេលនេះគឺមិនឈ្នះបាទ5ដងជាប់គ្នាហើយក្នុងការប្រកួតព្រីមៀរលីកក្រៅទឹកដី5លើកចុងក្រោយបាទដោយយប់មិញហ្នឹងវិសចាញ់ក្រុម Fulham បាទដោយ Fulham បាននាំមុខមុនបាទនៅក្នុងនាទីទី25បាទដោយបាទកីឡាករដែលកំពុងតែឡើងកូតបាទសម្រាប់ក្រុមហងក្រហម Liverpool បាទគឺកីឡាករ De Cordovaret បាទក៏ប៉ុន្តែនៅក្នុងនាទីទី79បាទ Mohamed Salah បានសុទ្ធបាល់ penalty បាទបាល់ពីនៃ11ម៉ែត្រតាមស្មារឲ្យ Liverpool វិញបាទលទ្ធផលនេះ Liverpool ខានឈ្នះក្នុងការប្រកួត Premier League ក្រៅទឹកដីបាទ5ដងជាប់គ្នាហើយពិសេស4ដងចុងក្រោយស្មារហូតបាទដែលជាភាពមិនឈ្នះក្នុងការប្រកួតលីកក្រៅទឹកដីយូរបំផុតបាទសម្រាប់ក្រុមហងកហមតាំងតែពីខែមីនាឆ្នាំ2017មកក្រោមការដឹកនាំរបស់លោក Jurgen Klopp បាទក៏ប៉ុន្តែក៏មានចំណុចវិជ្ជមានមួយដែរឃើញថាតាំងពីលោក Klopp ចូលដឹកនាំ Liverpool ក្នុងខែតុលាឆ្នាំ2015មកបាទ Liverpool ជាក្រុមដែលរកពិន្ទុបានវិញច្រើនជាងគេបាទដល់ទៅ85ពិន្ទុនៅក្នុងការប្រកួតដែលត្រូវបានគូបដិបត្តិនាំមុខមុនបាទដូចយ៉ាងមិញអញ្ចឹង Fulham នាំមុខមុនដែរប៉ុន្តែវាបកតាមស្មើបានវិញទៅហើយរកបានមួយពិន្ទុទៀតបាទLiverpool ពេលនេះជាក្រុមដែលសុទ្ធបាល់ពីនៃ11ម៉ែត្រ18បាល់ចុងក្រោយចូលទាំងអស់បាទនៅក្នុងក្របខ័ណ្ឌ Premier League ហើយក្នុងនោះ Salah ធ្វើបាន12លើកម្នាក់ឯងបាទហើយយ៉ាងមិញនឹងដែរបាទ Salah សុទ្ធចូលក្នុងការប្រកួត Premier League ក្រៅទឹកដីជាលើកទី5នៃរដូវកាលនេះបាទ12ប្រកួតដំបូងច្រើនជាងចំនួនក្របបាល់ក្រៅទឹកដីសរុបរបស់ Salah ក្នុងរដូវកាលមុនពេញមួយរដូវកាល2019-2020 ទៀតបាទរដូវកាលមុន Salah ទាត់បញ្ចូលទីក្រៅទឹកដីនឹងបានតែ4គ្រាប់ទេក្នុងក្របខ័ណ្ឌ Premier League តែឥឡូវទើបតែ12ប្រកួតរកបាន5គ្រាប់ក្រៅទឹកដីរួចទៅហើយសម្រាប់ Salah ចំណែក Fulham វិញ9ប្រកួតដំបូងរកបានតែ4ពិន្ទុឯងក្នុងក្របខ័ណ្ឌ Premier League នឹងដោយឈ្នះ1ស្មើ1ចាញ់ដោយទៅ7ដងក៏ប៉ុន្តែ3ប្រកួតចុងក្រោយដែលប៉ះជាមួយក្រុមខ្លាំងៗដូចជា Leicester City, Man City, Liverpool ស្រាប់តែពួកគេរកបាន4ពិន្ទុពី3ប្រកួតបាទដោយឈ្នះ1ស្មើ1នឹងចាញ់1បាទហើយសម្រាប់លោក Scott Parker និយាយថាលោកសប្បាយចិត្តណាស់បាទចំពោះភាពរីកចម្រើនរបស់ Fulham បាទខ្ញុំមិនថាការអភិវឌ្ឍបាទភាពរីកចម្រើនរបស់ក្រុមមួយគឺអាស្រ័យលើការបង្ហាញលើទីលានរបស់កីឡាករដែរបាទទោះបីជាពេលខ្លះមិនឈ្នះមែនក៏ប៉ុន្តែបង្ហាញពីភាពរីកចម្រើនពីចាញ់ច្រើនគ្រាប់មកចាញ់តិចគ្រាប់ពីចាញ់តិចគ្រាប់មកស្មើបាទនោះគឺជាភាពរីកចម្រើនហើយជាអ្វីដែលគ្រូបង្កសប្បាយចិត្តបាទព្រោះថាបើយើងប្រៀបធៀបសមត្ថភាពទៅបាទ Fulham និង Liverpool បាទយើងប្រៀបធៀបសមត្ថភាពកីឡាករហ្នឹងគឺខុសគ្នាឆ្ងាយបាទហើយមួយគឺជាក្រុមដែលទើបតែឡើងមកពីលីកទី2ហើយមួយទៀតហ្នឹងគឺជាក្រុមជើងឯកបាទអញ្ចឹងខុសគ្នាខ្លាំងបាទ Fulham ហ្នឹងក៏ជាក្រុមចំណូលថ្មីទី1ដែរបាទតាំងតែពីបាទខែបាទតុលាឆ្នាំ2017មកដែលលេងមិនចាញ់ Liverpool បាទបន្ទាប់ពី Newcastle បាទកាលពីជាង3ឆ្នាំមុននោះហើយឥឡូវហ្នឹង Liverpool បាទកំពុងតែឈរលេខរៀងទី2មាន25ពិន្ទុបាត់បង់ឱកាសក្នុងការឡើងទៅឈរកំពូលតារាងបាទអញ្ចឹង Spurs នៅលេខ1ដែរបាទបន្ទាប់ពី Spurs ស្មើគ្នាដែរជាមួយនឹង Crystal Palace Spurs ជាអ្នកស៊ីមុនយំមិញប៉ុន្តែ Crystal Palace តាមស្មើវិញបាទ